អស្ចារ្យបងប្អូនថ្ងៃនេះសាកឈុតនេះឈុតថ្មីបងឈុតអីមកឈុតនេះជាមួយនឹង Scorpion DC Scorpion DC មកទឹកលេងជាមួយនឹងដង 2m10 ស្អាតណាដងស្អាតមែនទេឈុតត្រូវគ្នាបងតាយើងចាំមើលសាកមើលមិនបងប្អូនឥឡូវយើងតតែជីកទូកហើយមិនកើតបិទជើងនេះមកអាចលុយបាននេះផុកហ្នឹងចម្រើណាមកទៅកុំលេចកជើងអត់អីហ៎អត់អីដងដងស្រីស្អាតមែនទេដងនេះបងណានេះបាទឯនឹងបានលេងដង10 20 LB បាទស្អាតដងនេះតោះនេះគប់មកអត់មានត្រីខំសោះមិនដឹងថាអើអានេះយ៉ាមានត្រីផងតែមិនហូរឡើយណាមានត្រីតែគ្លីៗនោះដឹងមានអត់គប់មកកណ្ដាលវាឡាអូនៅយឺតយឺតត្រកមកលេងខំមកលុកគគគគមិនដឹងណាបានលឿនមែនទេមិនទុកអស់ហើយហ្នឹងតាយើងស្ងាត់ណាស់ហើយឡានក្លាញ់វាខ្ញុំអត់ខំទេណាឡានយកណាស់ខំទេណាត្រូវដាក់ខំទៅវ៉ា
Macam terus kat kamu oi. Thôi chưa đọc chăng à? Not the goat.